បើសិនជាបងប្អូនកំពុងតែមានកម្រងចង់ទៅកោះបាលីកុំភ្លេច share វីដេអូមួយនេះហើយខ្ញុំ strongly recommend ខ្លាំងហ្មងសម្រាប់កន្លែងមួយនេះខ្ញុំនឹងនាំអ្នកទាំងអស់គ្នាទៅស្គាល់ទឹកធ្លាក់មួយកន្លែងដែលស្ថិតនៅកោះបាលីកោះបាលីគឺជាកោះដែលចំណាស់មួយដែលស្ថិតនៅក្នុងប្រជុំកោះនៃប្រទេសឥណ្ឌូនេស៊ីខ្ញុំមកដល់កោះបាលីគឺខ្ញុំមានអារម្មណ៍ថាប្លែកព្រោះដោយសារតែជុំវិញខ្លួនគឺសុទ្ធតែពណ៌បៃតងហើយបន្លែផ្កាជាមួយនឹងការដាំស្រូវគឺបានល្អខ្លាំងមែនតើបានធ្វើដំណើរទៅទឹកធ្លាក់មួយកន្លែងដែលមានឈ្មោះថាទូកាសេពុងសូមតោះអ្នកទាំងអស់គ្នាបើសិនជាខ្ញុំនិយាយអត់ត្រូវព្រោះដោយសារតែនេះគឺជាឈ្មោះរបស់ទឹកធ្លាក់ហ្នឹងអ្វីដែលភ្ញាក់ផ្អើលមួយគឺខ្ញុំទៅតែដឹងថានៅកោះបាលីគឺមានភ្នំភ្លើងមួយយ៉ាងធំហើយភ្នំភ្លើងនោះគឺបានផ្ទុះចុងក្រោយបំផុតនៅឆ្នាំ1963តែអ្នកភូមិដែលគាត់រស់នៅទីនោះគឺគាត់បានប្រាប់ខ្ញុំថាកំឯភ្នំភ្លើងហ្នឹងគឺគេអាចយកទៅសាងសង់ធ្វើជាផ្ទះឬក៏អីផ្សេងៗបានទៀតអ្នកទាំងអស់គ្នាហើយបើយើងក៏លេចមកមើលជាមួយនឹងធម្មជាតិជាមួយនឹងការដាំស្រូវជាមួយនឹងផលរបស់គេវិញគឺបានល្អមកខ្លាំងមែនតើខ្ញុំអត់ដឹងថានោះគឺជាផលប្រយោជន៍នៃកំឯភ្នំភ្លើងឬក៏យ៉ាងណាបើសិនជាមានអ្នកដឹងជួយប្រាប់ខ្ញុំហើយឥឡូវនេះដែរគឺខ្ញុំកំពុងតែធ្វើដំណើរចុះទៅទឹកធ្លាក់ដែលមានឈ្មោះថាទូកាសេពុងហើយខ្ញុំចង់ឲ្យអ្នកទាំងគ្នាបានឃើញពីកន្លែងទេសចររបស់គេគឺកន្លែងធម្មជាតិស្អាតម្យ៉ាងប៉ុន្តែគេបន្ថែមការច្នៃដោយមិនលុបបំបាត់